ចាជំរាបសួរបងប្អូនសម្រាប់នៅបំពេញយកកុំចាក់តាមលសុកបានលុយ80000នឹងអត់ចាបានអូនបានឲ្យតែអូនមានកដាស់នឹងចេញពីមតសមកចាអូនយកកូនទៅចាក់វ៉ាក់សាំងនៅណាក៏បានដែរហើយដល់ថ្ងៃបញ្ចូលលុយគឺអូនមកបញ្ចូលលុយធម្មតាមកឧទាហរណ៍ដូចជាពិនិត្យក្រោយសម្រាប់ចាពិនិត្យក្រោយសម្រាប់លើកទី1លើកទី2ពេលខ្លះយើងសម្រាប់នៅបំពេញឬក៏យើងសម្រាប់នៅណាយើងចុះពេលបន្ទាប់មកយើងមកត្រឡប់មកផ្ទះយើងដើម្បីឲ្យគ្រួសារយើងជួយមើលថែពុកម្ដាយយើងជួយមើលថែគឺយើងអាចមកពិនិត្យក្រោយសម្រាប់នៅមណ្ឌលសុខភាពចិត្តផ្ទះបងប្អូននោះនៅបានមិនមានន័យថាអូនឯងសម្រាប់នៅបំពេញអូនឯងត្រូវទៅពិនិត្យក្រោយសម្រាប់នៅបំពេញរយៈពេលមួយអាទិត្យនឹងទេអត់ទេអញ្ចឹងក្រោយសម្រាប់កូនបងប្អូនឲ្យតែមានក្រដាសនឹងមកមានក្រដាសនឹងមកមានបានលឿងកូនចាមានសភៅពិនិត្យផ្ទៃពោះមកបងប្អូននឹងទទួលបានការពិនិត្យក្រោយសម្រាប់ដូចជាស្ត្រីនឹងមកផ្ទាល់ដែរសម្រាប់ការពិនិត្យក្រោយសម្រាប់នឹងបងប្អូននឹងបានលុយហើយចាតាក់ទងជាមួយនឹងអត្ថប្រយោជន៍គឺឲ្យតែយើងមានក្រដាសនឹងមកចាឲ្យតែយើងមានក្រដាសនឹងចេញពីមអសរួចគឺបងប្អូនបានរហូតដល់កូន2ឆ្នាំមិនសំដៅទៅលើបងប្អូនត្រូវតែមកទៅពិនិត្យនៅភ្នំពេញវិញទេអញ្ចឹងណាបងប្អូនចាតាក់ទងនឹងក្រដាសហ្នឹងគឺវាមានអត្ថប្រយោជន៍ដែរសារៈប្រយោជន៍ខ្លាំងសម្រាប់ស្ត្រីទី1គឺជាភស្តុតាងទី2គឺជាក្រដាសណាត់ជាក់លាក់មួយសម្រាប់បងប្អូនមកឲ្យបានទៀងទាត់ដើម្បីកុំឲ្យខកខានលុយរបស់បងប្អូនអញ្ចឹងយើងរក្សាទុកឲ្យបានល្អកុំឲ្យវាទុកកុំឲ្យវាដាច់ឬកុំឲ្យវាបាត់យើងថែរក្សាវាបានល្អយើងនឹងបានលុយទៀងទាត់តាមការណាត់ចាអរគុណច្រើន។